ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែលខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីការធ្វើត្រីប្រម៉ាចំហុយចាអញ្ចឹងយើងមានត្រីប្រម៉ានេះចំនួន1ខាំសាច់ជ្រូក3ជាន់នឹងចំនួន3ខាំដែរបន្ទាប់មកយើងមានពងទានេះ3គ្រាប់ហើយនឹងខ្ទឹមសម្ទេសក្រូចឆ្មាហើយនឹងស្លឹកខ្ទឹមចាបន្ទាប់មកយើងយកសាច់ជ្រូក3ជាន់នេះយកមកចិញ្ច្រាំវាឲ្យម៉ត់សិនបងប្អូនចាអញ្ចឹងចំពោះការចំហុយត្រីប្រម៉ានេះគឺយើងយកសាច់ជ្រូក3ជាន់វាឆ្ងាញ់បើយើងយកសាច់ជ្រូកសាច់សុទ្ធវាអត់សូវឆ្ងាញ់ដូចសាច់ជ្រូក3ជាន់នេះបងប្អូនអញ្ចឹងយើងយកស្បែកវាចេញមកដោយសារស្បែកវារឹងយើងចិញ្ច្រាំវាអត់ងាយម៉ត់ទេអញ្ចឹងយើងយកស្បែកវាចេញសិនមកចាអញ្ចឹងឃើញតែសាច់ជ្រូកដែលយើងច្រាំនោះវាម៉ត់ហើយបងប្អូនអញ្ចឹងយើងទុកវាមកកដប់សិនមកចាបន្ទាប់មកត្រីប្រម៉ានេះគឺយើងលាងទឹកហើយបងប្អូនយើងលាងទឹកវាពី3ទឹកអញ្ចឹងយើងយកទៅសាច់វាយើងយកឆ្អឹងរបស់វាចេញមកចាអញ្ចឹងឃើញតែត្រីប្រម៉ាដែលយើងច្រាំហ្នឹងមកហើយបងប្អូនអញ្ចឹងយើងយកសាច់ជ្រូកដែលយើងច្រាំហើយហ្នឹងមិនច្រាំចូលគ្នាមកចាអញ្ចឹងហើយបងប្អូនយើងដាក់ក្នុងចានមួយមកចាបន្ទាប់មកយើងមានពងទា3គ្រាប់ហ្នឹងបងប្អូនអញ្ចឹងយើងគោះពងទាដាក់មកចាអញ្ចឹងមួយទៀតគឺយើងទុកពងក្រហម2គ្រាប់ដើម្បីដាក់ពីលើវាចាបន្ទាប់មកយើងមានស្លឹកខ្ទឹមបងប្អូនខ្ទឹមសហើយជា5កំពឹសអីមក
ចាបន្ទាប់មកយើងមានប៊ីចេងកន្លះចុងស្លាបព្រាបាយចាអញ្ចឹងបងប្អូនដោយសារត្រីប្រមាណហ្នឹងប្រៃស្រាប់យើងអំបាច់ដាក់អំបិលទេបងប្អូនចាបន្ទាប់មកយើងមានស្ករក្រហមហ្នឹងកន្លះចុងស្លាបព្រាបាយដែរបងប្អូនអាចប្រើស្ករសក៏បានដែរប៉ុន្តែបើយើងប្រើស្ករក្រហមហើយត្រីប្រមារបស់យើងវាមានរសជាតិឈ្ងុយហើយពណ៌របស់វាក៏វាមើលទៅគួរឲ្យចង់ញ៉ាំបើយើងប្រើស្ករសពណ៌វារាងសបងប្អូនអញ្ចឹងហើយវាអត់សូវទាក់ទាញអញ្ចឹងយើងដាក់ពណ៌ស្ករក្រហមហ្នឹងទៅអញ្ចឹងយើងច្រុំវាចូលគ្នាចាបន្ទាប់មកយើងហាន់ម្ទេសដាក់ពី3គ្រាប់បងប្អូនចាអញ្ចឹងចំពោះបងប្អូនដែលគាត់អត់ចូលចិត្តញ៉ាំហឹរគាត់មិនបាច់ហាន់ដាក់ក៏បានដែរចាអញ្ចឹងហើយបងប្អូនចាអញ្ចឹងនេះគឺពងក្រហមដែលយើងហើយបានទុកវាហ្នឹងអញ្ចឹងយើងវាយវាមកចាបន្ទាប់មកគឺយើងយកវាមកដាក់ពីលើចាអញ្ចឹងហើយបងប្អូនអញ្ចឹងយើងអាចយកទៅចំហុយបានហើយចាអញ្ចឹងទឹកពុះហើយបងប្អូនអញ្ចឹងយើងដាក់វាចំហុយមករយៈពេល10ទៅ15នាទីរហូតដល់វាឆ្អិនណាបងប្អូនចាអញ្ចឹងវាជិតឆ្អិនហើយបងប្អូនតោះតាអាមុខលើរបស់វាហ្នឹងកដាលហ្នឹងវាស្ងួតទឹកទៅវាឆ្អិនណាបងប្អូនចាអញ្ចឹងឃើញថាត្រីប្រមាចំហុយរបស់យើងគឺឆ្អិនហើយបងប្អូនយើងបិទគាឲ្យលើកវាចេញមកចាអញ្ចឹងរួចរាល់ហើយបងប្អូនត្រីប្រមាចំហុយរបស់យើងចាអញ្ចឹងនេះគឺជាក្រូចឆ្មាបើបងប្អូនគាត់ចូលចិត្តញ៉ាំជូរគាត់អាចច្របាច់ថែមមួយចំណិតអីទៅចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បើចូលចិត្តកុំភ្លេច like share និង subscribe វីដេអូនេះដើម្បីទទួលបានវីដេអូក្រោយៗទៀតចាសូមអរគុណច្រើន